Nam mô Tát Sa Bồ Tát Vệ Tao A Ra Hạ Tao Sam Ma Sam Bụt Tha Sa Nam mô Tát Sa Bồ Tát Vệ Tao A Ra Hạ Tao Sam Ma Sam Bụt Tha Sa Nam mô Tát Sa Bồ Tát Vệ Tao A Ra Hạ Tao Sam Ma Sam Bụt Tha Sa អ្នកមាធោតនតយាសៈខ្ញុំព្រះករុណាសូមនមស្ការប្រជុំ3នៃព្រះត្រៃមានព្រះពុទ្ធរតនព្រះធម្មរតនព្រះសង្ឃរតនដោយសេចក្តីគោរពជ្រះថ្លាដល់ពងខ្ពស់បំផុតនៅក្នុងលោកសូមនមស្ការចំពោះបករណាពធេរៈគ្រប់ព្រះអង្គដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងខ្ពង់ខ្ពស់អំពីខ្ញុំព្រះករុណារោគាជេវន្តរាយាចឧបន្នាជេឧបត្តវេពុទ្ធាតិអានុភាវេណៈដោយអនុភាពនៃកិរិយាតាំងបត់នមស្ការមានព្រះពុទ្ធរតនៈជាដើមប៉ុណ្ណេះក៏សូមការពីបញ្ជាបងនៅឧបទ្រពឧបអន្តរាយទាំងឡាយទំពួងដែលកើតមានក្នុងសន្តានទឹកប្រតិទឹកចិត្តព្រគុណម្ចាស់អលោកពុទ្ធបរិស័ទទាំងអស់ចង្រៃឧបទ្រពទាំងឡាយទាំងពួងនោះសំបោវាជាចេញឆ្ងាយចាប់តាំងពេលនេះតរៀងទៅអិតោបរੰតហមੰទេសេសាមិតិតិអំពីការប្រពធ្វើបទនមស្ការដល់សង្ខេបបែបខ្លីមកប៉ុណ្ណេះតម្រូវដល់រូបខ្ញុំព្រះករុណាអាត្មានឹងលើកយកពធទេសនាដើម្បីសម្ដែងប្រគេនចែកជូនប្រគុណម្ចាស់អស់លោកពុទ្ធបរិស័ទទាំងអស់ដើម្បីនឹងស្ដាប់យកផលានិសង្ឃតាមនិស័យជ្រះថ្លារៀងរៀងខ្លួនថ្ងៃនេះថ្ងៃសៅរ៍13រោចខែផល្គុនឆ្នាំថោះបញ្ញស័កពុទ្ធសករាជ2567ត្រូវនៅថ្ងៃទី6ខែមេសាឆ្នាំ2024អិសរាធិបតីសម័យដើមបុណ្យមានឧបាសកយឹមស្រូត្រូវជាស្វាមីនៃសពលោករិនសារឿននិងអ្នកស្រីសុកអេងព្រមទាំងបុត្រលោករិនសរមនិងអ្នកស្រីម៉ាកឹមអានព្រមទាំងបុត្រលោករិនសរីនិងអ្នកស្រីជាសុខៈព្រមទាំងបុត្រកញ្ញារិនសារមយុវជនរិនសរុនយុវជនរិនចន្ទធូយុវជនរិនចន្ទថាកញ្ញារិនចន្ទធួនយុវជនរិនចន្ទថលថនកញ្ញារិនច័ន្ទថេនលោកអ្នកទាំងអស់នេះបានស្រុះស្រួលមុលមតិគ្នាជាឯកច្ឆន្ទប្រពរ
ផ្ដើមធ្វើពិធីបុណ្យគម្រប់100ថ្ងៃអតិកុសលជូនដល់អ្នកម្ដាយនូយាននិងលោកតាយាយលោកយាយឪលោកតារិនលោកយាយអ៊ុចជាអ្នកម្ដាយធំនូយិនព្រមទាំងញាតិទាំង7សន្តានដែលបានលះលោកនេះទៅកាន់លោកខាងមុខពិធីបុណ្យនេះនៅផ្ទះរបស់ឧបាសកយឹមស្រូស្រូយ៉ាងហ្នឹងត្រូវហ៎ស្ថិតនៅភូមិសំរោងឃុំចំប៉ាស្រុកព្រៃកបាសខេត្តតកែវដូច្នេះបានស្ដាប់ទៅនឹងគូសាគាត់និយាយគាត់ឈ្មោះយិនយិនណាបាទមានយានទេយានណាយានអាយាយយាននឹង100ថ្ងៃយាយយិននឹងបងគាត់ណាលោកចាលោកចាស្ដាប់ខុសដែរហ្នឹងឲ្យលោកខុសអញ្ចឹងអាត្មាទទួលភារៈជាអ្នកទេសស្ដាប់ឮលោកអាចារ្យប្រកាសប្រកាសថានៅសាលអភិសេកនឹងចម្រើនព្រះបរិត្តទៀតអញ្ចឹងបានន័យថាទេសនាមុនព្រោះនៅកម្មវិធីខាងក្រោយគឺអភិសេកនឹងចម្រើនព្រះបរិត្តដែលបានកសាងចេតិយសម្រាប់តម្កល់នៅអធិធិតលោកអ្នកមានគុណអាត្មាបាញ់មិញនេះមើលតាមម៉េបញោមគេហៅថាតាមផែនទីតាមរយៈញោមម្ចាស់បុណ្យហ្នឹងអ្នកដាក់ឲ្យទៅដល់ដាក់ឲ្យទៅយើងខនិចជាប់ទៅយើងចូលទៅហើយយើងចុច start វាទៅវារត់មករកកន្លែងអ្នកដែលផ្ញើហ្នឹងហើយអញ្ចឹងអត់វិញគ្នាទេអាចរកគ្នាឃើញប៉ុន្តែនេះវារុញមកដែរវារុញទៅក្នុងព្រៃនោះម៉េបហ្នឹងវារុញទៅក្នុងព្រៃនោះណាហើយចេះតែគិតទៅចុះស្រុកនេះសិតតែព្រៃនោះបាត់ដែលមានអ្នកបើកឡានបើកម៉ូតូហ្នឹងឯងផ្លូវហ្នឹងសាប់ដល់បើកបើកអស់ផ្លូវលេងដល់តែផ្លូវនោះឡៅនោះបើកាច់ទៅនោះទៀតតើរួចទេអញ្ចឹងដល់មកទួលនេះចូលភូមិនេះបានរួចហ្នឹងហើយអញ្ចឹងវាចូលភូមិហ្នឹងស្ដាប់មីក្រូនោះឯណាភ្លេងការផងវាបន់ផងចេះរោរោមីក្រូបន់ឯអត់រោការព្រោះដឹងតែបន់ហើយអញ្ចឹងដល់ឡើងមើលទៅញោមម្នាក់ក្បាត់កម៉ាជិកេះស្លៀកខោខ្លីអត់ពាក់អាវមកប្រាប់ថាអូដូចគុណអើយគេចាំនោះមុខដូចគុណមកឲ្យក្រោយថាអាត្មាក៏ប្លែកលេងទេបាទចូលតាមក្រោយទៅមានអីមើលលខោនមើលខាងក្រោយហោងមិនដឹងស្អាតមិនស្អាតនេះញោមអញ្ចឹងចូលទៅមើលក្រោយរោងនោះដឹងស្អាតមិនស្អាតដល់មកដល់ផ្អើលក្មេងក្មេងដុំនេះនឹងគេពងធ្វើអីជុំជុំតាមវិភាកដូចលេងបៀ
ចឹងក៏បោតាមនឹងបើមកតាមនេះអត់ប្រើគេទៀតណាខ្ញុំចឹងតែចង្រៃយើងហ្នឹងឥឡូវបានជាមកដល់ហើយទេសចាប់ចាំអភិស័យចាំសូត្រមន្តតិចស្រួលផងណាខ្ញុំណាដាក់ទេសហ្នឹងម៉ោង5កន្លះឥឡូវ6:10នាទីអញ្ចឹងទេសដល់ម៉ោងមកដល់10ចប់ហ្មងអូយមិនបាច់អភិស័យមិនបាច់អីហ្មងហ្នឹងថាលេងទេញោមតាមថាចប់វិញចង់ជីកកាត់ទៅនឹងម្ដងទៀតមើលវាដល់ណាហ្នឹងហើយឥឡូវប៉ុននេះប៉ុន100ថ្ងៃអាត្មាចង់លើកធម៌មួយឲ្យស្ដាប់មុនចូលឆ្នាំខ្ញុំចង់ទេសពាក្យថាស្រវឹងឲ្យស្ដាប់តិចប៉ុន្មានស្រវឹងស្រាទេណាសុំទោសណាស្រវឹងអាត្មាដោយសារគិតថាពាក្យថាស្រវឹងមិនមែនតែស្រាមួយមុខទេគឺស្រវឹងមានច្រើនបែបស្រវឹងនឹងជីវិតភ្លេចងប់ស្រវឹងនឹងទ្រព្យភ្លេចខ្លួនស្រវឹងនឹងភាពមមមួនភ្លេចអនិច្ចំស្រវឹងនឹងកម្លាំងភ្លេចរោគស្រវឹងនឹងលោភភ្លេចលៀងស្រវឹងនឹងជំនាញភ្លេចប្រយ័ត្នស្រវឹងនឹងសម្បត្តិភ្លេចសិលទានស្រវឹងនឹងមានភ្លេចអស់អ្នកក្រស្រវឹងនឹងត្រាច់ចរភ្លេចអស់ផ្ទះសំបែងស្រវឹងនឹងប្តីប្រពន្ធឯងភ្លេចអស់ម៉ែឪនឹងទេសតែស្រវឹងប៉ុណ្ណឹងបានណាញោមណាបានទេប៉ុណ្ណឹងមេតាអ្នកដើមបុណ្យណាតាអីមិញតាស្រូស្រួសូស្រួអឺចឹងអាត្មាទេសពីស្រវឹងនឹងមកទៅណាញោមណាមិនមែនស្រវឹងស្រាទេគឺស្រវឹងទាំងអស់ហ្នឹងរឿងស្រវឹងស្រាមិនបាច់ទេសទេញោមចេះហើយតែរឿងស្រវឹងទាំងអស់នេះដែលសត្វលោកកំពុងតែភ្លេចកំពុងតែងប់កំពុងតែងល់កំពុងតែវង្វេងស្រវឹងហ្នឹងណាញោមណាកំពុងតែងប់ងល់និងវង្វេងឥឡូវពាក្យថាស្រវឹងនឹងជីវិតភ្លេចងប់ញោមស្គាល់ងប់ណូស្រៈងប់ចឹងទៅមកងោស្រៈអៀដាក់បនឹងបតកហៅតាងប់បើចំមិនបានស្រវឹងជីវិតភ្លេចងប់ជីវិតប្រែថារស់ជីវិតប្រែថាតាំងនៅចំមិនបានស្រវឹងនឹងជីវិតភ្លេចងប់គឺចង់ដាស់តឿនថាកុំឃើញភាពមមមួនកុំឃើញការសបាយកាក់កាយប៉ុណ្ណឹងគិតថាយើងនឹងវាអត់ទៅណាសោះណាញោម
ពេលខ្លះយើងអាចជួបគ្នាតែក៏យើងអាចព្រាត់គ្នាអញ្ចឹងបើយើងគិតស្រវឹងនឹងជីវិតនេះភ្លេចងប់គឺបានន័យថាជីវិតរបស់យើងពីមួយថ្ងៃទៅមួយថ្ងៃត្រូវចាំថាมันអាចតាំងនៅជាអមតៈដដែលដដែលបានទេបើថ្ងៃពិព្រឹកមិញឥឡូវថ្ងៃលិចបាត់ទៅយើងចាស់អស់មួយថ្ងៃទៀតមែនទេញោមយប់ឡើងចូលដេកស្អែកភ្ញាក់ឡើងអូអញរស់បានមួយថ្ងៃទៀតអញ្ចឹងយើងចាស់មួយថ្ងៃទៀតឃើញទេញោមអញ្ចឹងបើយើងនិយាយពីជីវិតនេះបើអាឡ័យតែវង្វេងអាឡ័យតែស្រវឹងជ្រប់ជាមួយនឹងជីវិតគិតថាវាមិនអីតែជីវិតនេះវាចេះតែទៅរហូតរាល់ថ្ងៃមែនញោមញោមអើយអើយអ្នកសំរោងសំរោងនេះសំរោងព្រៃក្បាស់នេះមែនសំរោងយើងលេចនោះទេចឹងបើយើងវិភាគមើលបើអាឡ័យតែស្រវឹងយើងភ្លេចគិតជីវិតយើងណាញោមឥឡូវមានចំណុចដែលយើងត្រូវចងចាំគឺបានន័យថាចិត្តចូលឆ្នាំចិត្តចូលឆ្នាំសរបញ្ជាក់ថាយើងចាស់មួយឆ្នាំទៀតហើយមែនទេញោមអាហ្នឹងចាំហ่ะយើងចាំហ่ะចាស់មួយឆ្នាំទៀតហើយហើយបើយើងចាស់មួយឆ្នាំទៀតពាក្យនឹងតែស្រវឹងនឹងជីវិតភ្លេចងប់ធ្វើម៉េចបានភ្លេចនឹកឃើញងប់អញ្ចឹងញោមគឺបានន័យថារវល់តែសប្បាយភ្លេចងប់បន់ចូលឆ្នាំថ្មីសេរីមង្គលតែបើឃើញយល់សង្វេគអស្ចារ្យជុំគ្នាលេងបៀទទួលទេវតាក្លែមសាច់ផឹកស្រាទទួលឆ្នាំថ្មីឃើញទេញោមក្រមុំគប់ទឹកទៅកន្លោះបូរះបន្លំចាប់ស្វល់ស្រីស្រីគប់គិចចង់ឡើងជួបនឹងគ្រោះភ័យតើចូលឆ្នាំថ្មីប្រប្រីត្រង់ណាឃើញទេញោមបន់ចូលឆ្នាំថ្មីដែលប្រប្រីប៉ិតជួបជុំញាតិមិត្តមេដាបៃតាធ្វើបន់ស្ដាប់ធម៌ប្រសង់ទេសនាចម្រើនមេត្តាដល់គ្នានឹងគ្នាព្រោះការរស់នៅមានតិចតួចណាស់អាចស្លាប់ប្រត់ប្រាស់គ្រប់ពេលវេលាម្យ៉ាងមនុស្សឥឡូវច្រើនឈួតមិនសូវជាគ្រោះថ្នាក់ក្រំគ្រាងាប់ច្រើនជាងចាស់សាធុមួយទៅហៀងលឺមួយទៀតម្ដងទៀតហ្នឹងហើយអាហ្នឹងត្រង់ហ្នឹងបានស្មាចង់បញ្ជាក់ថាបើយើងអាឡ័យស្រវឹងរឿងជីវិតអស់ហ្នឹងភ្លេចនឹកឃើញស្លាប់ហើយមែនទេញោមអញ្ចឹងមានតែចូលឆ្នាំយើងវិភាគខ្លួនយើងសង្វេគសង្វេគថាអញចាស់មួយឆ្នាំទៀតហើយហើយញោមប្រមាណហ្នឹងញោមម្ចាស់ប្រមាណហ្នឹង85ហើយញោម70ហើយបងអាត្មាផងអាត្មា93ហ្នឹងហើយអញ្ចឹងបើយើងវិភាគទៅ
ឆ្នាំក្រោយឡើងទៀតមែនទេញោមចឹងរាល់ពេលវេលាទាំងអស់ក៏គួកុំស្រវឹងនឹងជីវិតដល់ថ្នាក់ភ្លេចភ្លេចថាអញនឹងមិនស្លាប់ណាញោមអញ្ចឹងបើឆ្នាំថ្មីធ្លាប់សបាយយើងអាចកាត់បន្ថយបន្តិចរហូតបន់បើធ្លាប់តែ3ថ្ងៃនឹងមិនសូវបានដេកយើងរហូតពេលដេកបានខ្លះណាច់នឹងចូលឆ្នាំនឹងថ្ងៃសង្ក្រាន្តចូលថ្ងៃវរៈវណ្ណបតហើយនឹងថ្ងៃឡើងស័កឥឡូវទុកថ្ងៃធ្វើបន់នោះបើថាបានរហូតថ្ងៃទុកមួយថ្ងៃអញ្ចឹងចាប់ពីសង្ក្រាន្តចូលសង្វឹងឲ្យអណានីម្ដងចាំថ្ងៃឡើងស័កឈប់ហ្មងសុំសិលធ្វើបន់មួយថ្ងៃនឹងហ្មងអានេះមិនហាមខ្វាត់ទេមែនទេញោមដើម្បីអីប៉ះទៅជីវិតព្រោះរស់រាល់ថ្ងៃនេះពេលខ្លះបន់នឹងរៀងឃ្លាតឆ្ងាយណាញោមរៀងឃ្លាតឆ្ងាយពីយើងបន់ហ្នឹងអញ្ចឹងបើរវល់តែជីវិតអញមិនអីទេអញមកទំណាស់អញនៅក្មេងទេអញនៅមកណាស់មិនបានទេញោមសេចក្តីស្លាប់គឺមិនអាចនៅណាម្នាក់កំណត់បានទេមែនទេញោមអញ្ចឹងកុំស្វឹងងប់ជ្រុលណាញោមណាហ្នឹងហើយកុំជ្រុលជួបជុំម៉ែឪមកផ្ទះមកសំបែងហ្នឹងរួមគ្នាជាមួយម៉ែឪលោកអ្នកមានគុណនាំគ្នាធ្វើបុណ្យជាមួយលោកអ្នកមានគុណរបស់យើងទៅវត្តទៅអារាមទៅស្ដាប់ធម៌ទៅពូនភ្នំខ្សាច់ទៅស្រង់ព្រះមើលព្រះនៅផ្ទះទៀតបានស្រង់ហើយនៅស្រង់ព្រះនៅផ្ទះទៀតទេវតានៅផ្ទះមានអីហូបនៅទិញឲ្យទេវតាហូបទៀតអានោះគេហៅថាធ្វើជីវិតកុំឲ្យស្វឹងនឹងជីវិតដល់ថ្នាក់ភ្លេចសេចក្តីស្លាប់មែនទេញោមមួយទៀតស្វឹងនឹងត្រប់ភ្លេចខ្លួនមិញស្វឹងជីវិតភ្លេចងាប់ឥឡូវស្វឹងត្រប់ភ្លេចខ្លួនស្វឹងតែត្រប់សម្បត្តិអ្វីគេហៅថាត្រប់សម្បត្តិត្រប់មាន2សកវិញ្ញាណកត្រប់និងអវិញ្ញាណកត្រប់និយាយភាសាខ្មែរថាត្រប់មានវិញ្ញាណនិងត្រប់អត់វិញ្ញាណត្រប់មានវិញ្ញាណដូចជាគោជ្រូកមាន់ទាចុចចុចហ្នឹងសិត្រប់មានវិញ្ញាណឲ្យតែមានវិញ្ញាណអាហ្នឹងហៅថាត្រប់មានវិញ្ញាណដែរតែមិនសូវស្វឹងអាហ្នឹងភ្លេចខ្លួនទេច្រើនតែស្រវឹងត្រប់ឥតវិញ្ញាណភ្លេចខ្លួនចាត្រប់ឥតវិញ្ញាណណាស្វឹងភ្លេចខ្លួនស្រវឹងនឹងការចង់បានស្រវឹងនឹងការរលួយស្រវឹងនឹងភាពហ៊ឺហាស្រវឹងនឹងការអួតគ្នាស្រវឹងនឹងការបញ្ញាបង្ហាញគ្នាថាអញវាលយជាងយាយនេះជាងតានោះជាងបងនេះជាងប្អូននោះអាហ្នឹងសុទ្ធតែស្រវឹងនឹងត្រប់ភ្លេចខ្លួនហើយមែនមែនញោមញោមអីមែនទេសប្តាហ៍នេះ
មនុស្សយើងស្រវឹងផុតស្រវឹងរឿងអួតគ្នាហ្នឹងមកអួតគ្នាអត់អីអត់ចេះឲ្យតែបានអួតតើអត់អីអត់ចេះឲ្យតែអួតតើអានឹងគេហៅស្រវឹងហ្នឹងមិនមែនស្រវឹងស្រាទេស្រវឹងអួតណាញោមស្រវឹងនឹងអំនួតសុខចិត្តអត់អីសោះខ្ចីគេមកអួតក៏បានដែរឲ្យតែបានអួតមែនទេញោមសុខចិត្តអួតឲ្យគេថាយើងនឹងវាលុយអត់អីទេប៉ុន្តែខ្ចីគេយកមកអួតនឹងគេដឹងគេមិនដឹងឯនោះតែមានតែខ្លួនយើងទេដឹងបើដូច្នេះតើយើងទៅចង់អួតនរណាបើយើងអត់មានផងនោះណាស់ញោមណាស់ចឹងអាត្រង់ហ្នឹងកុំឲ្យស្រវឹងសុខចិត្តបញ្ញាសុខចិត្តអួតសុខចិត្តបង្ហាញឲ្យគេថាយើងហ្នឹងវាអស្ចារ្យណាស់ឲ្យគេថាយើងហ្នឹងវាលោយណាស់តែការអួតបែបដូចនេះលោកថាជាមនុស្សស្រវឹងឮហ៎ញោមស្រវឹងដែរណាចឹងបើស្រវឹងនឹងត្រប់ភ្លេចខ្លួនឥឡូវនឹងយើងមើលម៉ូតូជិះក៏អួតគ្នាឡានជិះក៏អួតគ្នាសំបីតែកូនយើងនឹងក៏អួតគ្នាដែរកូនយាយឯងចាញ់កូនខ្ញុំផងអាកូនខូចចង្ងប់នឹងអួតគេតែកូនឯងល្អអាហ្នឹងសិតតែអួតដែរញោមអួតអញ្ចឹងมันមានអ្វីដែលជាសច្ចភាពពិតប្រាកដតែយើងអួតធ្វើអីមែនទេញោមមានប្រមាណធ្វើប៉ុណ្្នឹងទៅហើយបើអត់ទេប្រាប់តែអត់ត្មងទៅកុំអត់ទេនៅតែអត់ទេខ្ញុំអត់មានថោកទេនេះកុំមកមើងងាយខ្ញុំណាណាមិនស្គាល់ពូជខ្ញុំតាំងពីដើមមកអាហ្នឹងអញ្ចឹងស្រវឹងនឹងត្រប់ភ្លេចខ្លួនណាស់ញោមណាស់ត្រប់ដែលយើងប្រឹងរាល់ថ្ងៃនេះបានលុយបានកាក់ប្រឹងរាល់ថ្ងៃនេះបានមកដើម្បីអីទំនុកបំរុងជីវិតមែនទេញោមដើម្បីអីឲ្យជីវិតនឹងវារស់ហើយរស់នឹងរស់ដើម្បីអីរស់ដើម្បីអួតឬយ៉ាងម៉េចអត់ទេឲ្យជីវិតនឹងរស់ដើម្បីឲ្យជីវិតមានអំពើល្អបន្តទៅមុខទៀតមែនញោមចុះបើយើងឲ្យតែស្រវឹងជាមួយវាតាមវាមិនវិញថ្ងៃណាក៏ថ្ងៃរោថ្ងៃណាក៏ថ្ងៃរោថ្ងៃណាក៏ថ្ងៃរោឥឡូវ70 80ហើយប្រឹងរោនឹងសល់អីខ្លះហើយរោវាបានតែវាគង់តអស់មែនទេញោមអញ្ចឹងបើរោបានផងឆ្លៀតមហោបនដាក់ជីវិតផងតិចក៏ដែរពេលវេលាមិនសម្បូរក៏ដែរតែត្រូវរកឱកាសណាមួយសល់ពីរវល់នឹងមករកបនដាក់ជីវិតយើងផងឮហ៎ញោមអញ្ចឹងកុំស្រវឹងនឹងត្រប់ភ្លេចខ្លួនមួយទៀតស្រវឹងនឹងភាពមមមួនភ្លេចអនិច្ចំអនិច្ចំប្រែថាមិនទៀងស្រវឹងនឹងមមមួនភ្លេចអនិច្ចំណាខ្ញុំមិនអីទេទៅពេទ្យគេផលិតអស់ហើយគ្មានឈឺអីទេប្រមាណហើយ60ទេអត់មានអីសោះមក60អញ្ចឹងបើតាមវិភាគខ្លួនឯងមើលទៅបែបមិនងាយងាប់ណែ
នឹងសើភ្លេចអនិច្ចំហើយញោមញោមអនិច្ចំប្រែថាមិនទៀងពេលខ្លះឡានបុកអីអត់ឈឺទេណាងាប់ហ៎ញោមអត់ទេអត់មានឈឺក្នុងខ្លួនអីថាអាស៊ីតឡើងបេះដូងអាលៀកកាពះអីអត់មានទេណាបើបុកងាប់ហ្មងដល់យើងខ្លួនយើងណាអញអីទេតើពេទ្យគ្មានឈឺអីសោះហ្មងអត់សុតវាអត់អីដល់ឲ្យយើងគិតថាអញវាងាយងាប់តែដល់ឡានបុកភឹងងាប់បាត់ពេលខ្លះវាអញ្ចឹងជីវិតនោះវាភ័យណាស់ណាអញ្ចឹងអាសវឹងនឹងភាពមុំមុនហ្នឹងកុំភ្លេចអនិច្ចំនឹងផងតើហើយបើអាចគួមើលអាភាពមុំមុនយកភាពមុំមុនហ្នឹងយកទៅធ្វើដើម្បីជាប្រយោជន៍សម្រាប់ខ្លួនយើងសម្រាប់គ្រួសារយើងនិងសម្រាប់សង្គមជាតិយើងមែនទេញោមណាចេះយកភាពមុំមុនទៅដាល់ទៅទៀះទៅតប់យកភាពមុំមុនទៅធ្វើឲ្យគ្រួសារមានក្តៅក្រហាយដោយសារយើងឲ្យសង្គមក្តៅក្រហាយដោយសារយើងអានោះភាពមុំមុននោះมันមានប្រយោជន៍ទេមែនញោមចឹងកុំស្រវឹងនឹងភាពមុំមុនប្រយ័ត្នភ្លេចអនិច្ចំគឺមិនទៀងឥឡូវដូចយាយយានយាយយានទៅអស់100ថ្ងៃភ្លេចខ្លួនទៅអស់100ថ្ងៃហើយដឹងឆ្នាំក្រោយខែក្រោយ4 10ឆ្នាំទៀតដឹងញោមណាទៅទៀតណាដឹងនៅស្រុកយើងឲ្យស្រុកគេយល់មែនទេមែនយល់បើមិញអាត្មាទៅទេសនោះមិញចប់មិញហ្នឹងខាងមុខបនខ្មោចខាងក្រោយរោងការឃើញទេចឹងខ្មោចរោងការការខ្មោចការខ្មោចដឹងថ្ងៃណាដល់យើងមកការខ្មោចការណាយល់ណាចឹងយើងមិនត្រូវស្រវឹងនឹងភាពមុំមុនហ្នឹងសាប់មកផ្លិចអនិច្ចំភាពមិនទៀងរបស់យើងទុក្ខំវាជាទុក្ខអនត្តាវាមិនមែនជារបស់យើងបនអីក៏ដោយញោមឆ្លៀតបានយើងធ្វើទៅយើងចាំបាច់តើមានលុយអីមែនទេញោមណាបើយើងចាំមានសួរថ្ងៃណាមានណាដឹងអូស៊ីចង់ងាប់ទៅវិញមិនដឹងមានថ្ងៃណាផងហើយបើចាំមានចាំធ្វើហើយចឹងថ្ងៃណាមានអត់ដឹងអញ្ចឹងកុំចាំដល់មានឱកាសណាដែលអាចធ្វើបានធ្វើសិនហើយមិនចាំបាច់ច្នៃលុយច្រើនដល់ឋានៈមានលោកទេមានហោងមានលោកសង្ឃមកមានភៀវមកក៏បានដែរបន់នោះណែបន់ចិត្តចូលឆ្នាំនោះបន់មួយម៉ែឪហ្មងនោះណាញោមមិនចាំបាច់អីតរោលោករោអីមកទេសនាឲ្យស្ដាប់អីមិនចាំបាច់តរោប្រសង់ណាប្រគិនយហានអីមហោតទេវតានៅផ្ទះមហោតព្រះនៅផ្ទះបុណ្យយតនាអស់មិនចឹងហើយញោមកណាស់តែខ្លាចដល់មិនមហោនោះណាខ្លាចដល់មហោមិនផ្លែតរោគ្នាឯងបាត់ណាស់ណាដល់មកវិញសង្វឹងបាត់ខ្លាចអញ្ចឹងហើយញោមចឹងបើយើងឱកាសដែលយើងធ្វើបុណ្យពេលណាក៏ធ្វើបានហើយមិនចាំបាច់ទាល់តែមានទេធ្វើអីបានធ្វើទៅតាមលទ្ធភាពដែលខ្លួនឯងធ្វើទៅមិនចង់អួតណាមិនចង់យកឈ្នះណា
តែសំខាន់យកឈ្នះចិត្តអកុសលខ្លួនឯងដើម្បីសាងអំពើល្អមែនមែនយំអញ្ចឹងនឹងត្រង់ហ្នឹងតែស្រវឹងនឹងកម្លាំងស្រវឹងនឹងភាពមាំមួនភ្លេចអនិច្ចំស្រវឹងនឹងកម្លាំងភ្លេចរោគណែស្រវឹងនឹងកម្លាំងភ្លេចរោគរោគឥឡូវច្រើនណាស់ញោមណាឈឺផ្លែផ្លែងាប់មកអត់យូរបងថ្លៃចដូនមកអាត្មាទៅងាប់ថ្ងៃមុនម៉ោង10ជាងយប់វាដាក់ខ្លួនដេកដេកទៅមកងាប់បាត់កាលឫសខខពីរបីខនោះងាប់បាត់បងថ្លៃចដូនមួយនេះរវល់អស់ពីរបីថ្ងៃនោះហ្នឹងហួយចាបងថ្លៃចដូនមួយមកដល់អ៊ុំម្ដងទៀតទៅទៀតទៅបាត់ទៀតរវល់អស់3 4ថ្ងៃទៀតហ្នឹងនេះបនសពចប់នោះចូល7ថ្ងៃនោះ7ថ្ងៃចប់ចូល7ថ្ងៃនេះទៀតចង់វិញមករយៈមុនវិញវារវល់រវល់អញ្ចឹងបើយើងវិភាគទៅថាកំឡុងមកមុនតែភ្លេចរោគខំយ៉ាងណាក៏ដោយមានលុយយ៉ាងណាក៏ដោយមានបនស័កយ៉ាងណាក៏ដោយបើមិនថែរក្សាសុខភាពទេសុខភាពធ្លាក់ដល់ចំណុចណាមួយដែលកែកន់លែងបាននោះលុយមកជួយញោមក៏អត់បានដែរមែនទេញោមណាអញ្ចឹងបានថាបងប្អូនឬក៏បងបងអាត្មាបងប្អូនអាត្មាទាំងអស់បើសិនជាផឹកស្រាកុំផឹកខ្លាំងពេកណាញោមណាមែនហាមទេនេះកុំខ្លាំងពេកដើម្បីនេះវាអាណិតគ្រឿងក្នុងហ៎វាអាណិតយើងដុំដុំហ្នឹងញោមអត់តែចូលទៅវាឆ្លោះគ្នាសុគ្រុបក្រាក់គ្រុបក្រាក់អាទឹកឆ្លោះមួយអាកាអាកាឆ្លោះជាមួយអាវល់វល់អាវល់វល់ឆ្លោះមួយអាទឹកទៀតអាខ្លះគេដូរអានេះអស់គេថែមអានោះមកវិញចូលមកទៀតឥឡូវវាមានច្រើនបែបមានស្រាបៀមួយនោះគេឈ្មោះគ្រុតអីយាយនោះមិនដឹងអត់ស្គាល់គ្រុតគេថាគ្រុតភេសជ្ជៈចុះគ្រុតនោះវាមានភេសជ្ជៈរបស់គេមែនណាញោមតែយាយក៏ទិញគ្រុតហើយនោះអ្នកលក់ក៏ឲ្យគ្រុតនឹងមែនមកកេះមកគ្រុតដាក់ប្រគេនលោកលើតុកនឹងហ្មងឯស្មារភេសជ្ជៈអាត្មាក៏អត់ដឹងតែគ្រុតនឹងស្រាណាស្មារភេសជ្ជៈទៅឬក៏ភេសជ្ជៈបើកម្លាំងគ្រុតស្មារតែភេសជ្ជៈស្រាប់មើលញោមមកសោះវិយាទាំងអស់មកកេះនោះបាទអាត្មាថាញោមឲ្យយកអានេះទៅវិញទៅញោមញោមទិញខុសហើយហេអ្នកលក់ថានឹងភេសជ្ជៈច្បាស់ណាមិនដឹងអ្នកលក់នឹងគេចង់លេងសើចមិនដឹងយ៉ាងម៉េចដាក់អីផ្អើលោកអស់មកវត្តកុំអីបាយអាចារ្យពេញវត្តបាទចឹងឥឡូវច្រើនមុខនោះវាមានអាគ្រុតផងវាមានអាហនុមានសំដាយរឹតនោះផងវាមានអាស្អីនោះផងហើយសួយអស់អាគ្រុតដាក់អាហនុមានឆ្លោះគ្នាហ្នឹងហើយដល់ឆ្លោះគ្នាចាប់ដើមឆ្កែញឹមចុះបើកភ្នែកដាក់បើកភ្នែកដាក់អញ្ចឹងសុខភាពខាងក្នុងនេះមិនសូវស្រួលទេមែនទេញោមណាអញ្ចឹងបើស្រឡាញ់ប្រពន្ធស្រឡាញ់កូនស្រឡាញ់ម៉ែស្រឡាញ់ឪស្រឡាញ់បងប្អូនរៀនចាប់ប្រឹងធ្វើការតែកុំពិសារនឹងច្រើនពេកមែនខ្វាត់ទេព្រោះសុខយើងខ្វាត់មិនបានទេញោមតែប្រណិតកណ្ដាថាកុំខ្លាំងពេកល្មមបើធ្លាប់តា
មកកេះម្នាក់ឯងបថយត្រឹមកលាស់កេះអីចឹងហ្នឹងណាហើយបើថាធ្លាប់កលាស់កេះម្នាក់ឯងបថយសល់ត្រឹម5កំប៉ុងអីទៅល្មមល្មមទៅហើយបើថាធំបានទេផឹកមួយថ្ងៃអត់ណានេះស្អែកឈប់ផឹកហ្មងមិនស្រួលធ្វើបន់វិញមិនត្រូវមែនទេញោមចាស់ចៃដនយើងឈឺពងរោបានយើងឈឺគិតម៉េចអាហ្នឹងដែលថាស្រវឹងនឹងកម្លាំងភ្លេចរោគហ៎មិនអីទេអញប៉ុណ្ណេះក៏មិនអីដែរអញដាក់ប៉ុណ្ណេះក៏មិនអីដែរអញថែមប៉ុណ្ណេះក៏មិនអីដែរចៃដន្យយើងឡើងខ្លាញ់ឡើងអាស៊ីតឡើងអីច្រើនប៉ះពាល់ជាមួយឈាមថ្ងៃណាមួយលើសឈាមឈាមបុកមកខួរក្បាលខ្លាញ់វានៅក្នុងឈាមនឹងវាច្រើនធ្វើឲ្យយើងដាច់មកជាហៀងខ្លួនឬឲ្យយើងវាចម៉ាត់ឲ្យយើងដៃមកជាហៀងធ្វើអីមិនកើតណាណាអ្នកថែយើងក្រៅពីប្រពន្ធយើងនិងកូនយើងមែនទេញោមជឿមិនជឿអត់ស្មាននិយាយអញ្ចឹងជឿមិនជឿអត់ហើយដល់ទៅពេលអ្នកពិបាកកូននៅតូចតូចហើយយើងចាប់ផ្ដើមពីការនឹងនៅពីការមិនអីទេណាចោះចៃដន់ភឹងងាប់បាត់ទៅខ្វះអីអ្នកងាប់អញ្ចឹងមកកូនអញ្ចឹងកុំស្រវឹងនឹងកម្លាំងផ្លិចរោគណាញោមណាករក្សាសុខភាពឲ្យបានមិនខ្វះទេអស់ដុតញោមមិនអញ្ចឹងណាញោមណាដូចគេថារក្សាព្រៃបានមិនខ្វះអស់ដុតយើងរក្សាសុខភាពបានមិនខ្វះទេអស់ដុតនោះមិនខ្វះទេថ្ងៃរលុយមិនខ្វះទេថ្ងៃជុំគ្នានោះចុះបើឈឺហើយពេទ្យប្រាប់ថាតមមិនតមផងនឹងគិតអត់ម៉េចអើវាមិនអីទេមួយថ្ងៃមិនដែលងាប់មួយថ្ងៃហេសោះងាប់មួយថ្ងៃនឹងមែនហ្នឹងណាញោមចឹងនេះស្រវឹងនឹងកម្លាំងផ្លិចរោគមួយទៀតស្រវឹងនឹងលោកផ្លិចលៀងលៀងលៀងនេះលដាក់ស្រាអាដញោសួរសម្ដេចជួនណាតលោកឆ្លើយប្រាប់ថាលៀងនេះគឺជាពាក្យថាវិនិច្ឆ័យឬខូចញោមដែរសួរសម្ដេចជួនណាតទេលោកឆ្លើយប្រាប់ឲ្យសួរទៅក្នុងទូរស័ព្ទមានសួរទៅមើសម្ដេចទូលព្រះបង្គំជាខ្ញុំកណាម្ចាស់សូមសួរពាក្យថាលៀងលោដាក់សាអាញោសួរបាច់ទៅចុចបញ្ជូនទៅលោកឆ្លើយមកនេះលៀងចេះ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 សគុតមែនប៉ុណ្ណោះឆ្លើយមួយយើងរាល់ថ្ងៃខ្លាចតែញោមចេះប្រើទេបើតែចេះប្រើទៅឆ្លើយមួយយើងរាល់ថ្ងៃអញ្ចឹងលៀងប្រែមកថាវិនិច្ឆ័យប្រែមកថាខូចចឹងស្រវឹងនឹងរោគស្រវឹងនឹងលោកផ្លិចលៀងស្រវឹងនឹងអ្វីអ្វីនៅលើលោកនេះផ្លិចវិនិច្ឆ័យផ្លិចផ្លិចបាត់បង់មែនទេញោមណាចឹងនៅលើផែនដីនេះអ្វីអ្វីយើងប្រាថ្នាចង់បានមិនអស់ទេតែវាអស់តែយើងតែញោមណាញោមណាឥឡូវបើតែចង់បានអាសរោ24បានហើយតិចទៀតអាសរោ25ទៀតវាអត់អស់ទេអា25បានហើយអា26មកទៀតអត់អស់ទេតែវាអស់យើងនឹងដំងហ៎វានេះយើងនឹងដំងហើយបើថាលើលោកនេះឲ្យវាអស់វាមិនអស់ទេមែនទេញោមវាអស់ទេអស់ហ្មងបើវាចេញតាមឆ្នាំចេញតាមឆ្នាំចេញរហូតហើយយើងជាតាមវារហូតផ្លិចអាការវិនិច្ឆ័យបាត់បង់ខ្លួនយើងអញ្ចឹងគេចេញអីក៏ចេញទៅតែសំខាន់មើលយើងផងណា
ដោយព្រះសារីបុត្រហើយព្រះមុខកលៀនកានៅជាកានៅជាប្រសពមិនទាន់បួសណែនៅជាកោលិតៈនៅឧបទេសាមិនលោកមួយឆ្នាំទៅមើលលខោនម្ដងមានពិធីមហោស្រពគេហ្នឹងគេជួលលខោនមកលេងអញ្ចឹងមួយឆ្នាំលោកទៅមើលលខោនជុំគ្នាម្ដងមិត្តភក្តិលោកបរិវារឧបទេស500នាក់បរិវារកោលិតៈ500នាក់ដល់មួយឆ្នាំទៅមើលម្ដងអារាល់ដងមិនសូវគិតទេទៅឆ្នាំហ្នឹងឧបនិស្ស័យដល់ស្បទៅមើលលខោនឆ្ងល់ហ្មងឆ្ងល់ថាចំតួឯងទៅឯណាបាត់ហ្នឹងមកដើរតួម៉ែនេះវិញឃើញទេចាតួឯងប្រុសឥឡូវមកតួឪនេះហ่ะហើយតួឪលើកមុនមកតួតាវិញចិត្តតួម៉ែមិនឡើងមកតួយាយហ่ะហើយចិត្តតួយាយលើកមុនមិនដើរតួខ្មោចយាយហ่ะតួតាមិនដើរតួខ្មោចតាហើយដាក់កូនចតុងចតុងឡើងឡើងមកតួឯងអស់សួរគ្នាសួរចោះសួរឡើងតែបានជាអញ្ចឹងលោកម្ចាស់មួយឆ្នាំលេងម្ដងហើយតួវាមិនមែនអង្គុយដល់ស្អាតរហូតទេវាត្រូវតែចាស់អញ្ចឹងបានដាក់ទៅតួម៉ែម្ដងទៅណាបានសំបើឲ្យតួឯងទៀតវាមិនសំតែតួឯងប្រុសហ្នឹងមកតួឪហើយព្រោះឲ្យតួឯងទៀតមិនសំទេចាស់ហើយនោះហើយចិត្តទៅចិត្តទៅឥឡូវគេកន្លោះហើយគេឡើងតួឯងម្ដងបានលោកយកមកគិតគ្នាតាចិត្តលខោនគេដូរតួអស់ហើយយើងអ្នកមើលមិនផងអត់ដូរតួផងមើលតងាប់មកហ៎ខែណែញោមញោមអើយអាហ្នឹងយើងវិភាគមកណាមិនផងមើលតងាប់មកហើយយើងបើគេអ្នកលេងគេដូរតួវាអត់ទៀងហើយចេះយើងអ្នកមើលហ្នឹងមិនផងទៀងណាស់ទៅហើយយ៉ាងម៉េចអញ្ចឹងមានតែអត់ទៀងបើអត់ទៀងមើលទៅបែបឈប់មើលបបួលគ្នាទៅបួសអស់ទៅណាញោមឧបទេសៈនឹងកោលិតាំងដើមរឿងអញ្ចឹងមកដោយសារអញ្ចឹងពិចារណារឿងលខោននឹងហ្មងចេះយើងស្អីស្អីគេចេញមករយឆ្នាំប៉ុនចេះយើងយើងនៅតាមម៉េចទៀតផងតាមម៉ូតសក់អីទៀតតាំងអាម៉ូតសក់កញ្ចប់ពីមុខមកអារួញរួញតែអាត្មាកើតតានឃើញមីងមីងគាត់អត់ខ្លួនឯងនឹងស្អុយក៏គ្រប់អាហ្នឹងមូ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 គ្រប់ស្បោងដៃក្លឹបបងហ្នឹងដែរលេយាយដែលអត់សក់ខ្លួនឯងអញ្ចឹងអាមានអាប្រដាប់មូមូមូមកដាក់កស៊ូខ្ទាស់អានេះមូនេះទៀតដាក់ខ្ទាស់អានេះអត់តែប៉ុណ្ណឹងឯងក្របកស៊ូក្លឹបស្បងដៃមកព្រឹកនឹងនៅនឹងបាយហើយបានលាវិញឲ្យស្អុយលែងយាយអើយបងចដូនមួយអាថ្មគេនាំគ្នាអត់ហ្នឹងស្អុយនោះស្អុយវាឆ្ងល់ជាស្អាតអ្មិចនោះហើយដល់ទៅពេលបាយហើយបានគេលាវិញលារួញមកគេឡើងហ្នឹងឯងខ្ញុំអានេះគេត្រង់មករួញរួញមកដុំឡើងហ្នឹងអាហ្នឹងក៏ម៉ូតហ្នឹងម៉ូតអីអាហ្នឹងម៉ូតដេមីអូអស់ទៅហើយកានោះចាស់ឥឡូវមកដាក់ម៉ូតហ្នឹងតាន់សម័យគេទេអត់ទេចាប់ហើយឥឡូវគេវាក់គេអត់ត្រង់ភ្លឹងកញ្ញាញ់មិនក៏ដោយទាញឲ្យដល់ត្រង់ទៅអស់ត្រង់មិនក៏ដោយធ្វើកញ្ញាញ់ទាំងអស់អស់បានទៀតញោមនេះលោចហ្នឹងចាឥឡូវបើសិនតែញោមសម័យដើមមីរបស់ញោមហ្នឹងហើយញោមទៅតាមទៀតសំហ៎នេះដូចយាយវ៉ែនតាហ្នឹងសំហ៎បើតាមដើមមីរហ្នឹងទៀតបើតាមសេរីគេយើងវាអត់ទៅរួចវាយើងតាមសេរីគេបើកូនឯងអានេះអស់អលីងហើយ
មែនទេញោមអាហ្នឹងកុំឲ្យស្រវឹងនឹងលោកប៉ុន្តែភ្លេចលីងពីភ្លេចអវិនិច្ឆ័យណាមែនទេញោមដល់ហើយពីមុនអត់ទេខោអាវសលៀកបំពាក់អីក៏មានម៉ូដគេឥឡូវក៏មានម៉ូដផ្សេងទៀតហើយបើញោមតាមយើងហួសអីតាមឥឡូវនេះកាលមុនម៉ូដចិត្តឥឡូវម៉ូដត្រឹមក៏ផ្លូវហើយណាហើយ65ឲ្យមកត្រឹមក៏ផ្លូវប៉ាវមនុស្សអស់មកភូមិឡើងហ្នឹងជឿឯងញោមសាកមើលញោមសាកមើល65បៃត្រឹមក៏ផ្លូវហើយអត់អាដើមមីញោមដូចកាលមុនហ្នឹងហើយអាកបោបមួយនៅដៃកំប្លែងណែនេះនៅអញ្ចឹងហូតហើយអាវវៀលក្រុមហ្នឹងដើរពីហ្នឹងទៅវត្តចបាបំប៉ាវមនុស្សទាំងអស់តាមមើលយើងអីយាយហ្នឹងថ្ងៃហ្នឹងមិនឈួតចឹងថ្ងៃហ្នឹងរាល់ដល់កំត្រូវហ្នឹងគេមិនថាយើងស្អាតទេគេថាយើងឈួតមកពីយើងស្រវឹងនឹងលោកប៉ុន្តែយើងភ្លេចឲ្យយើងត្រូវវិនាសត្រូវអន្តរាយវ័យរបស់យើងមែនទេញោមណាចឹងឲ្យគេធ្វើអីធ្វើទៅគេតាមអីតាមទៅវិញយើងចាស់ហើយតាមវ័យយើងគិតពិចារណាយើងដូចព្រះសិរីបុត្រនិងព្រះមោគលានលោកទៅមើលលខោនចឹងមែនទេញោមណាគេដោតួអស់ហើយចាស់អញអាចដោទេដោចឹងអ្នកមើលក៏ដោចឹងគិតថាហោធោអាបាននាំគ្នាចេញទៅបួសក្រោយមកបានជាព្រះអគ្គសាវកស្ដាំព្រះអគ្គសាវកឆ្វេងទៅយល់ស្រវឹងមួយទៀតគេហៅថាស្រវឹងនឹងជំនាញភ្លេចប្រយ័ត្នណែអាហ្នឹងដូចចាស់សារនិយាយថាចេះឡើងថ្នោតប៉ុន្តែធ្លាក់លើចុងថ្នោតឡប់លើដែរញោមចេះចាប់ពស់ប៉ុន្តែពេលងាប់ប្រសាពស់ចាប់ចេះប្រដាល់វាយបុកដល់តែពេលងាប់ប្រសាវាយបុកឃើញទេញោមអោមួយទៀតចេះអឺចេះស្អីអឺស្អីទេញោមចេះបាញ់ថ្នាំអាបាញ់ថ្នាំសម្រាប់សត្វល្អិតទៅដល់ងាប់ប្រសារឿងថ្នាំសត្វល្អិតទៅបើអញ្ចឹងបាទអាត្មាខ្លាចតែចេះទេសនាងាប់ប្រសារទេសនាណាណាលោកចាអត់ចេះតែទេអត់មានស្គាល់មកវាទៅងាប់ប្រសារឿងទេហ្នឹងទៀតណាបាទវិសវងនឹងជំនាញផ្លេចប្រយ័ត្ននឹងហ្មងឥឡូវតែទេអត់ព្រមមើលមកហើយចេះអីវាអត់នេះប្រឹងស្រាប់ដល់អេវ៉ាំងលាលែរួចបណ្ដោយខ្លែថ្ងៃក្រោយមកប្រសាទនឹងហ្មងអញ្ចឹងដល់មើលម៉ោងសិន43នាទីអីចឹងចិត្តអត់អត់សវងទេអត់សវងនឹងជំនាញផ្លេចប្រយ័ត្នទេអត់អីទេហ្នឹងហើយអញ្ចឹងពេលខ្លះចំណេះអាចជីកកឯងមែនទេញោមណាអញ្ចឹងបើយើងចេះហើយត្រូវប្រណិតមើលប្រយ័ត្នគុណគូមើលឲ្យច្បាស់ក្រែងលោវាផ្លាត់ងប់ដោយសាររឿងចំណេះនិងជំនាញរបស់ខ្លួនឯងវិញមែនទេញោមមួយទៀតស្រវឹងនឹងទ្រព្យសម្បត្តិភ្លេចសិលទានអញ្ចឹងបើមានអីក៏មានទៅតែកុំភ្លេចសិលទានណាញោមណាហ្នឹងហើយកុំថាអូទៅមរួយទេគ្មានណាជួយមើលទ្រព្យសម្បត្តិទេទៅស្ដាប់លោកកដាទេហេអើយមិនដឹងម៉ោងប្រមាណចប់ទេអាណាលួចមាសអញអស់ហើយក្នុងទូកលាស់ទូហ្នឹងមិនសូវស្រួលទេមានទ្រព្យសម្បត្តិក៏យើងអាចមានពេលវេលាដើម្បីធ្វើបុណ្យទានបានដែរណាញោមណា
ស្រវឹងមួយទៀតគេហៅថាស្រវឹងនឹងមានភ្លេចក្រនេះច្រើនណាស់នោះតែនៅស្រុកយើងនេះមិនដឹងម៉េចបើនៅស្រុកគេនោះអូស្រវឹងនឹងមានភ្លេចក្រអាកាលនៅក្រនិយាយគ្នាបានដល់ឡើងមានលែងនិយាយរអីសុទ្ធចុះគេមានហើយអាកាលមុនឃ្វាលគោមួយគ្នាទេឃ្វាលគោក៏ជាមួយគ្នាហោក្តាមក៏ជាមួយគ្នាហោត្រីក៏ជាមួយគ្នាស្រាប់ដល់គេមានគេលែងនិយាយរអីសុទ្ធដល់ឯងខុសរឿងអីអីឃើញគេជីកឡានល្អគេរៀងធូរធារគេមានបនស័កខ្ពស់នឹកស្មានទៅពួកម៉ាអញទៅនោះចង់អួតគេណាញោមណោះពួកម៉ាអញទៅឈ្មោះអាឆុយរៀនមើលគ្នាណាឃ្វាលគោជាមួយគ្នាណាស្រាប់គេពងជួបនឹងមុខនៅកាគេមិនព្រមមើលយើងយើងមកប្រាប់គេបង្ហាញគេគេមិនសូវមាត់កណាមួយគេថាដឹងមានតម្លៃអីគេនិយាយជាមួយផងឯណាញោមមានភ្លេចក្របើអត់ក្រក៏យើងអត់មានដែរខ្ញុំត្រូវចាប់អញ្ចេះគេដឹងយើងអ្នកមានដោយសារអីខ្ញុំមើលគេដឹងយើងអ្នកមានដោយសារអីដោយសារមានអ្នកក្រនៅក្បែរនឹងដែរបានគេដឹងតែយើងអ្នកមានមែនទេខ្ញុំជឿអត់លើជឿអត់ចុះគេដឹងតែយើងស្អាតដោយសារអីដោយសារមានអ្នកនៅក្បែរយើងមានរឿងអាក្រក់ហើយយើងស្អាតជាងគេបងអូនគាត់ស្អាតជាងគេមកពីអីបងគេថាយើងស្អាតជាងគេមានអ្នកអាក្រក់នៅក្បែរហ្នឹងជឿហ៎ញោមចាំមកគេដឹងថាយើងអ្នកចេះដោយសារអីដោយសារនៅក្បែរអ្នកចេះហ្នឹងមានអ្នកល្ងង់អញ្ចឹងអូគាត់នោះល្ងង់អញ្ចឹងគាត់នេះចេះចាំមកគេដឹងយើងអ្នកមានគឺដោយសារមានអ្នកក្រអញ្ចឹងបើយើងដោយសារតែអ្នកក្របានដឹងអ្នកមានណាហើយដល់ដោយសារឯងមានក៏សារមានអ្នកក្រណាអញ្ចឹងតម្លៃនឹងមិនអាចត្រូវមកវាយតម្លៃគ្នាទេបើអត់មានអ្នកក្រក៏គេមិនអាចដឹងថាយើងអ្នកមានដែរមែនទេញោមណាហើយបើអត់ដឹងថាយើងអ្នកល្ងង់ទេក៏គេអត់ដឹងថាអ្នកណាចេះដែរអញ្ចឹងយើងចេះត្រូវសន្តោសអ្នកល្ងង់មិនចេះជាន់អ្នកល្ងង់មិនមានជាន់អ្នកក្រទេឃើញទេញោមអីថ្មធ្លាប់ទេហើយថ្មថាមានអីក៏មានទៅមានដល់ណាក៏មានទៅតែបើមកស្រុកមកភូមិយើងធ្លាប់រត់លេងពីក្មេងមួយគ្នាទេកុំប្រកាន់ច្រើនពេកតណៈអីក៏តណៈទៅជំទាវអីក៏ជំទាវទៅឯកឧត្តមអីក៏ឯកទៅអុកញ៉ាអីក៏អុកទៅយើងនៅត្រឹមអុកញាច់នេះក៏នៅត្រឹមអុកញាច់នេះទៅតែដល់យើងមកដល់ផ្ទះមកដល់ស្រុកដល់ភូមិទុកអាទួលនីតិទុកបនស័កនឹងចោលយើងមិននៅជាមួយនឹងភាពពីអតីតកាលដែលយើងធ្លាប់សុបាយគ្នាទៅអាហ្នឹងហើយវាអត់មានអីត្រូវមកញ៉ែញ៉ៃគេមើលលើមើលក្រំទេមែនទេខ្ញុំប៉ិនណាស់តើបើគេមានតមកមិនសូវអីបើកុនកុនណាមានស្ទើរភ្លើងណាខ្ញុំជ្រុលមានជ្រុលមានណាហ្នឹងដូចរៀងខ្លាំងជាងអាមានមកអាមានស្ទើរភ្លើងណាកាន់តែបំរុងមានទេមិនទាន់មានក៏បំរុងទេណាប៉ុន្តែកាបំរុងសោះដូចចង់ខ្លាំងជាងគេអាមានស្ដាប់នឹងទៀតញោមតែនេះស្មៃនិយាយស្រុកគេនោះឯណាមិនមែននិយាយស្រុកយើងនេះទេស្រុកយើងបែបមានទេញោមណោះនិយាយស្រុកគេទេអានឹងថាមានដែរបើមានស្ទើភ្លើងអោអ្នកខ្លះចេះដែរតែចេះស្ទើភ្លើងច្រើនតែមើលងាយអ្នកល្ងង់មួយទៀតធំណាស់បើធំស្ទើអាធំស្ទើហ្នឹងវាមើងងាយអាតូចនឹងរំងញោមបើគេធំរំងមិនសូវអីតែប៉ុន្តែធំស្ទើអានៅ SP អ្នកធំ
ាហ្នឹងក៏មិនសូវស្រួលដែរអញ្ចឹងយើងត្រូវចាំថាស្រវឹងនឹងមានភ្លេចក្រអញ្ចឹងកុំស្រវឹងអាហ្នឹងអីមែនទេញោមណាស្រវឹងនឹងត្រាច់ចោភ្លេចផ្ទះសំបែងដើរពេកមកភ្លេចផ្ទះញោមវានៅផ្ទះហ្នឹងអត់កើតមកចកើចាក់គូតបើជ្រុលលេងបៀលេងលេងអត់ស្គាល់ផ្ទះផងមួយថ្ងៃវ៉ាអាងាយអត់តន់ឈប់ហើយអាងាយហ្នឹងឆុងតែមីទេស្អីក៏អត់ស៊ីទេលេងទៀតលេងហើយតទៅយប់ហ្នឹងដល់ព្រឹកទៀតព្រឹកឡើងមីទៀតហើយចាំមើលតែ3ថ្ងៃហ្នឹងងាប់ប្រមមចូលឆ្នាំហ្នឹងអត់រស់យូរទេមែនទេញោមហៅតែស្ដាប់ធោះហើយអូចុកជើងបងបត់ជើងមិនបានប៉ុន្តែលេងបៀមកយកទៅភ្លឺអត់អីអត់ចង់នេះថ្មនិយាយស្រុកគេនោះឯណាមិនមែននិយាយស្រុកនេះទេសុំទោសស្រុកយើងនេះមានណាចេះលេងបៀទេហ្នឹងហើយស្រុកគេនោះបានសបោអញ្ចឹងបានថាបើស្រវឹងនឹងត្រាច់ចោប្រយ័ត្នភ្លេចផ្ទះសំបែងណាផ្ទះសំបែងអាឡ័យតាដើរភ្លេចផ្ទះសំបែងស្រវឹងនឹងប្តីប្រពន្ធឯងភ្លេចម៉ែភ្លេចឪនេះចុងក្រោយហ្នឹងសំខាន់ណាស់អញ្ចឹងកុំស្រវឹងតែប្តីឯងប្រពន្ធឯងតែភ្លេចម៉ែភ្លេចឪគិតគាត់ផងកុំមកដេញចូលឆ្នាំស្រុកនៅតកែវបើតលេងនៅប៉ៃលិននោះគេឲ្យឈប់3ថ្ងៃអត់ប៉ៃលិននោះឪនៅតកែវម៉ែនៅតកែវនោះមណ្ឌលគិរីនោះបោះតង់នោះប៉ៃលិនរតនគិរីសៀមរាបនោះចាំមិនក៏មិនហោម៉ែឪវ៉ាគេហោអីបងប្អូនគេនៅនឹងគេមិនចេះមើលអត់ទៅយើងសំខាន់ប្តីយើងប្រពន្ធយើងដែលកំសាន្តកូនយើងតែគេចេញប៉ុណ្ណឹងមកស៊ីផេះហើយយើងទេវតាហ្នឹងស៊ីផេះហើយទេវតាហ្នឹងគេចូលឆ្នាំទទួលទេវតាឲ្យញោមហ៎បាទទទួលទេវតាទេចូលឆ្នាំនោះទទួលមិនក៏មិនហោទេវតាមិនយើងភ្លេចទេវតាអញ្ចឹងទេវតានាងស្អីដែលមកមួយឆ្នាំម្ដងហ្នឹងឥឡូវចង់សោយងៀតគោហ៎អាហ្នឹងរឿងគេទេសោយអីសោយទៅប៉ិនអាជឿថាអាអាត្មាជឿតែបើទិញមកដាក់3ថ្ងៃក៏អត់មានអស់មួយចំណិតដែរងៀតគោហ្នឹងតែបើទេវតាផ្ទះនេះគេហៅតែទេវតាឪទេវតាម៉ែនេះដាក់ស្អីអស់នឹងញោមសាកលោមទៅញោមហើយមិនមែនឃ្លានតែងៀតគោទេឃ្លានមកចប់មែនទេញោមជឿមជឿសួរមកបំឃ្លានមកចប់ហើយសួរលោកអាចារ្យណាអាចារ្យជាសាកស្អីស្លាប់បុះក្រែងព្រះថាម៉ែឪនឹងជាពុបតេវីឯងញោមហ៎ធ្លាប់ឃើញឯងញោមនេះឲ្យជួយឲ្យសាកស្អីគ្នាម្នាក់ឯងខុសលោកអាចារ្យជាសាកស្អីតើមកគេទៅលោកកដាថាអីក៏ត្រូវដែរមែនទេសួរអាចារ្យពុបទេវីណាញោមហើយនិយាយទៅវាគ្រាន់បើជាងទេវតាយូរយូរមកម្ដងផងពុបទេវីបាននេះទៅទេវតានៅខាងដើមហ្មងគឺម៉ែឪហ្នឹងហ្មងហើយសួរមើលម៉ែមើលឪឃ្លានងៀតគោហ៎ហើយបើអត់ឃ្លានទេម៉ែឪប្រាប់ថាអញដូចឃ្លានងៀតកបៃកូនយកងៀតកបៃមកហើយដល់ពេលរួចពីទេវតាចុះនោះសួរទៀតមើលម៉ែមើលឪឃ្លានអី
ឃ្លានសៅម៉ៅទរេនផ្លែប៉មឯអញដូចឃ្លានអាហ្នឹងដាក់អាហ្នឹងអស់ទៀតហើយហើយដាក់អស់ដាក់អស់មិនស្រួលសែនមិនទៅញោមមែនទេញោមហើយអីលេចូលឆ្នាំស្រុកដល់តកើតំដុលគរីនោះហើយបន់ទេវតាអើយនាងឆ្នាំថ្មីនាងជួយថែខ្ញុំនិងប្រពន្ធខ្ញុំនិងប្តីខ្ញុំនិងកូនខ្ញុំឲ្យបានសុខបានសบายគេថែថែប្តីគេប្រពន្ធគេដល់ថែប្តីគេប្រពន្ធគេវាភ្លេចខ្វល់អារឿងម៉ែឪឯងអាទេវតាដើមម្នេះខំថែឯងទាំងក្នុងពោះញោមឃើញថែទាំងក្នុងពោះនោះតើញោមឯងហើយនឹងមិនទេវតាទេថែទាំងក្នុងពោះណាយាយថែកូនទាំងក្នុងពោះមែនទេញោមហើយបើអត់ថែងាប់បាត់ហើយកិរណីទេវីមកមិនទាន់ទេនេះតុងសាទេវីនឹងមកមិនទាន់ទេមែនទេញោមនេះសត្វថែសម្បើមហើយនឹងទេវតាប៉ុណ្ណឹងហើយយើងអត់សួរសុំឲ្យប្តីឯងសុកប្រពន្ធឯងសុកកូនឯងសុកដល់ទេវតាកើតទុកក៏អត់មកសួរទេវតានេះក្តៅចង់ងាប់អត់សួរទេវតានេះត្រូវការចង្អប់អត់សួរអាហ្នឹងមិនធំត្រូវទេឆ្នាំថ្មីហ្នឹងណាញោមណាអញ្ចឹងមហោទេវតាបើមិនបានសែនមុខផ្ទះក៏អត់ទៅឲ្យតែបានសែនទេវតាដែលនៅរស់ហ្នឹងទៅណាញោមសុខហើយសុខណាស់ទេវតាហ្នឹងឲ្យពរទៀតទេវតានោះអត់បានឲ្យពរទេទេវតានេះឲ្យពរឲ្យពរទេញោមឲ្យពរទេបើគេឲ្យចាំមើលយាយណាចៅច្រើនក្មួយច្រើនកូនច្រើនចាំមើលតកប៉ៅឲ្យនោះប៉ងគ្មានកន្លែងដាក់ទេចាំមើលនេះកុំយកកប៉ៅទូចទូចណាដឹងហ៎ហើយហើយកប៉ៅនោះកុំយកអាខ្សោះខ្សោះមើលឃើញណាយកអាចិត្តបើយកឃើញឃើញអាយើងសម្មុំមកស្លឹកគេឲ្យតិចហើយអញ្ចឹងដាក់អាចិត្តហ្មងហើយចាំមើលតើគេយកមកឲ្យហាក់ទេវតាជូន100,000អូសភូនតោទេវសង្ឃាយោកូនខ្ញុំអើយគេជូនមកឯងសុំទេវតាថែសុំឲ្យបានសុខឲ្យចម្រើនរស់ស៊ីមានបានជាពៈតនីគាបងឲ្យរួចណាកូនដឹងទាំងអស់នាងតុងសាទេវីដឹងអត់អស់ទេតែទេវតាហ្នឹងដឹងជាពៈតនីគាទៀតណាញោមឯណាហ្នឹងធម្មតាទេណាអញ្ចឹងយើងមិនត្រូវភ្លេចទេទេវតាព្រះក៏អញ្ចឹងស្រង់ព្រះមហោផ្ទះឲ្យស្រង់ព្រះសិនកុំអាចទៅស្រង់នៅវត្តណាព្រោះវត្តព្រះស៊ីម៉ង់ឯណាព្រះស៊ីម៉ង់អត់ដែលងាអត់ដែលក្តៅទេញោមមិនស្រង់ក៏នៅញឹមណាបើមិនជឿចូលទៅពហិវត្តបាអញញឹមណាស់ជាងគេធ្វើមកញឹមហើយញោមស្រងក៏ព្រះក៏ញឹមញោមមិនស្រងក៏ព្រះញឹមប៉ុន្តែបើព្រះនៅផ្ទះតាតាអត់មានទឹកងូតទេចាំមើលមកអង្គុយក្រោមដល់ស្វាយបក់កមាមួយអូយសក្តៅក្តៅមែនលូយព្រះគេនោះព្រះគេល្អយងហើយយើតាឯងអត់មានហាល់ទេបានអីហាល់បើវាមិនដែលទិញឲ្យផងក្តៅអាក្តៅអានៅរួចទេលូយក្តៅអាក្តៅអាហើយព្រះនិយាយប៉ុណ្ណឹងហើយអត់នាំគ្នាដឹងស្រង់ព្រះឲ្យទៅស្រង់ព្រះនៅវត្តដដើមគ្នាចង់ងាប់មែនទេញោមចាំមើលថ្ងៃស្រង់ព្រះស្រង់ពីលើចាក់ពីលើមានយាយខ្លះខូចដាក់ដបទឹកសុទ្ធពីក្រោមទៀត
អាស្មាឲ្យតែធ្វើរាល់ឆ្នាំមានអញ្ចឹងដាក់ដបទឹកសុទ្ធត្រង់ពីក្រោមសួរយកទៅអីយាយយកឲ្យកូនចៅផឹកឲ្យជារោគអូកុំកុំយកអានឹងផឹកឈឺលើសដើមព្រោះសិតតែកំមទាំងអស់ពីលើមកសាដីហើយទៅជារោគសាដីរុំព្រះមួយឆ្នាំវិញហ្នឹងមែនទេញោមជឿខុសក្បួនតែបើយើងស្រង់ព្រះដែលពងក្តៅហើយណែស្រង់ឲ្យត្រជាក់ហើយស្លៀកពាក់ឲ្យព្រះឲ្យស្អាតហើយដឹកព្រះទៅវត្តស្រង់ព្រះមួយព្រះយើងដែរទៅមែនទេញោមព្រះក៏ស្រង់ព្រះយើងក៏ស្រង់មួយព្រះពូនភ្នំខ្សាច់មួយព្រះដាក់ចង្ហាន់មួយព្រះរាប់បាតមួយព្រះបនយតនាអស់ទេញោមមែនទេញោមនេះបំណងល្អជួយប្រាប់ខ្សឹបខ្សឹបទេនេះអូតិចអត់ស្គាល់ព្រះតិចនាំលៀនទៅងូតឲ្យព្រះទៅវត្តភ្លេចព្រះឯងនេះបក់ដល់កម៉ាក្រុមដល់ស្វាយនេះដោយតាមិញអាត្មាវិញផ្លូវហ្នឹងលេចចង់អាកម៉ាឲ្យខោខ្មៅមួយអោអត់មានពាក់ទេមកក្តៅវិញពាក់ហើយមែនទេញោមអាត្មាចឹងនេះកុំថាចេញក្រៅវត្តឲ្យខ្លួនបើតាមធម្មតាចង់ដោះចោលល្អក្តៅចូលងាប់អញ្ចឹងព្រះនឹងព្រះដឹងក្តៅដឹងល្ងាមែនទេញោមអញ្ចឹងកុំស្រវឹងនឹងប្តីប្រពន្ធឯងភ្លេចម៉ែភ្លេចឪណាញោមណាអញ្ចឹងសរុបមកស្រវឹងមានទាំងអស់ហ្នឹងចាំស្ដាប់ម្ដងទៀតណាស្រវឹងនឹងជីវិតភ្លេចងាប់ស្រវឹងនឹងទ្រព្យភ្លេចខ្លួនស្រវឹងនឹងភាពមន់មមមួនភ្លេចអនិច្ចំស្រវឹងនឹងកម្លាំងភ្លេចរោគស្រវឹងនឹងលោកភ្លេចលៀងស្រវឹងនឹងជំនាញភ្លេចប្រយ័ត្នស្រវឹងនឹងទ្រព្យសម្បត្តិភ្លេចសិលទានស្រវឹងនឹងមានភ្លេចក្រស្រវឹងនឹងត្រាច់ចោភ្លេចផ្ទះសំបែងស្រវឹងនឹងប្តីប្រពន្ធឯងភ្លេចម៉ែភ្លេចឪអញ្ចឹងយើងកុំស្រវឹងទាំងអស់ហ្នឹងណាញោមណាសូមអនុមោទនាចាប់ហើយញោមខ្លាចស្រវឹងនឹងជំនាញភ្លេចប្រយ័ត្នឲ្យលោងាប់អញ្ចឹងការសំដែងធមមានការខុសឆ្គងយ៉ាងណាសូមអភ័យទោសទៅវិញទៅផ្លូវណាចាំជួយប្រាប់បងញោមទៅវិញអង្កត់ឲ្យកូនណាខ្លាចខ្មោចលងឲ្យលោកកាត់ព្រៃដូចមិញហ្នឹងមិនស្រួលទេមកអីបើខ្លាពោះក្នុងរបស់អញ្ចឹងការសំដែងថោះខុសស្គងសូមអភ័យទោសណាជូនពរជ័យញោមញាតឆ្នាំថ្មីសុខភាពល្អធ្វើបុណ្យឲ្យបានច្រើនណាញោមណាសូមអនុមោទនាអយ៉ាងសង្កេតអ្នកសមត្តាពធទេសនាចប់ប៉ុណ្ណេះអេវ៉ាំង